រិមត្រតេស្នេកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ Trotto Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះបងវាយអារម្មណ៍ទស្សនិកជនមកទទួលជ្រាបជាមួយនឹងតម្លៃគ្រឿងអលង្ការរបស់កម្ពុជាដែលរាយចម្រៀងលំដាប់ប្រទេសកញ្ញាអុកសកុនកញ្ញាពាក់នៅក្នុងថ្ងៃពិសេសប្រិយមិត្តទស្សនិកជនប្រកាសជាជ្រាបច្បាស់រួចមកហើយថានៅថ្ងៃនេះកម្ពុជាដែលរាយចម្រៀងលំដាប់ប្រទេសកញ្ញាអុកសកុនកញ្ញាបានធ្វើពិធីចូលរោងកែជាមួយនឹងលោកអឹងសុកលីដែលជាប្អូនប្រុសថាកែហងមាសខណៈដែលគេចាប់អារម្មណ៍ឃើញថានៅក្នុងការរៀបចំកម្មវិធីរៀបការទាំងមូលអស្ចារ្យខ្លាំងនៅក្នុងស្រតបអ្នកសិល្បៈក៏ដូចជាមានការអញ្ជើញសិតតែភ្ញៀវអ្នកមានមុខមានមាត់ថ្នាក់មន្ត្រីជាន់ខ្ពស់ផងដែរជាពិសេសនោះសម្តេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជានិងសម្តេចកតិព្រឹទ្ធបណ្ឌិតបរនីហ៊ុនសែនក៏បានផ្ដល់វត្តមានយ៉ាងខ្ពង់ខ្ពស់អញ្ជើញចូលរួមពិធីមង្គលការរបស់នាងយ៉ាងណាមិញអ្វីដែលធ្វើឲ្យមានការចាប់អារម្មណ៍កាន់តែខ្លាំងថែមទៅទៀតនោះគឺឈុតគ្រឿងអលង្ការដែលតុបតែងនៅលើខ្លួនកូនក្រមុំកញ្ញាអុកសកុនកញ្ញានៅក្នុងពិធីសូត្រមន្តល្ងាចមិញនិងសម្រាប់ពាក់ពេលប្រាក់ថ្ងៃទី16គឺសសឹងតែជាឈុតត្បូងពេជ្រដ៏ភ្លឺចែងចាំងរីឯតម្លៃវិញខ្ពស់មិនធម្មតាពោលគឺរាប់ម៉ឺនដុល្លារឯណោះជាការពិតតាមការបញ្ជាក់ពីម្ចាស់ហាងពេជ្រសេងចិនដាបានបង្ហោះនៅរូបភាពជាច្រើនសញ្ញាដែលបង្ហាញនៅឈុតគ្រឿងអលង្ការរបស់តារាចម្រៀងកញ្ញាអុកសកុនកញ្ញាពាក់នៅក្នុងពិធីក្រុងប៉េលីដែលមានខ្សែកតម្លៃ 26,000 ដុល្លារក្រវិលមានតម្លៃ 4,350 ដុល្លារកងដៃមានតម្លៃ 8,550 ដុល្លាររួមនឹងចិញ្ចៀនមានតម្លៃ 3,300 ដុល្លារដែលឈុតទី2មានដូចជាខ្សែកពេជ្រតម្លៃ 42,000 ដុល្លារនិងក្រវិលមានតម្លៃ 12,300 ដុល្លារដែលជាឈុតសម្រាប់ពាក់នៅក្នុងពិធីសម្រាប់មង្គលការពេលព្រឹក